តើអាឆាយហើយនឹងអាបឺតនៅភាគ22វាអាចឆ្លោះគ្នាឬក៏អត់សួស្តីបងប្អូនអរគ្នាបាទជាពិសេសអ្នកដែលតាមដានរឿងម្ចាស់ស្នេហ៍ប្រែបេះដូងឥឡូវនេះរឿងម្ចាស់ស្នេហ៍ប្រែបេះដូងរបស់យើងគឺបានចប់ភាគ21ហើយបងប្អូនអរគ្នាប៉ុន្តែគម្រោងការបោះអាជីហើយនឹងអាឆាយបានប្រើអាបឺតទៅឲ្យចាក់ថ្នាំសម្រាប់ម៉ាលីប៉ុន្តែពួកវាបែរជាមិនចាក់ថ្នាំទេវាបែរជាចាប់ចម្រិតយកលុយទៅវិញអញ្ចឹងហើយបាទតើអាបឺតហើយនឹងអាឆាយ វាអាចនឹងឆ្លោះគ្នាអត់បងប្អូនអរគ្នាបាទបើតាមខ្ញុំគិតណាខ្ញុំគិតថាពីរហ្នឹងអាចចុងក្រោយអាចនឹងឆ្លោះគ្នាហើយរឿងហ្នឹងវានឹងបែកការហើយប៉ូលីសនឹងចាប់ពួកវាហើយបាទរឿងយើងនឹងចប់ប៉ុន្តែមិនដឹងថាចប់ភាពប្រមាណឲ្យពិតប្រាកដទេបងប្អូនអរគ្នាបាទខ្ញុំអត់ទាន់ហ៊ានសម្រេចថារឿងហ្នឹងនឹងចប់ភាគ22ហ្នឹងទេប៉ុន្តែបងប្អូនសាកគិតមើលថាអាឆាយវាបានប្រើអាបឺតណាឲ្យទៅចាប់ម៉ាលីហ្នឹងទៅចាក់ថ្នាំមែនអត់បងប្អូនអរគ្នាគឺអាជីហើយនឹងអាឆាយប្រើអាបឺតហ្នឹងឲ្យចាប់ម៉ាលីទៅចាក់ថ្នាំមិនមែនឲ្យចាប់ចម្រិតយកលុយទេ ដើម្បីអីដើម្បីសម្លាប់ម៉ាលីចឹងណាបងប្អូនអរគ្នាប៉ុន្តែពួកវាអត់អឺចាក់ថ្នាំសម្លាប់ទេគឺចាប់ចម្រិតយកលុយចំនួនអស់130,000ដុល្លារចឹងហើយបើសិនជាអាឆាយដឹងបងប្អូនអរគ្នាបាទរយៈពេលប្រហែលថ្ងៃប្រហែលថ្ងៃម៉ាលីអត់ស្លាប់អញ្ចឹងទៅអាឆាយដឹងម៉ាលីអាជីដឹងអញ្ចឹងមិនរឿងហ្នឹងវាឆ្ងល់វាថាឲ្យចាក់ថ្នាំហើយហេតុអ្វីក៏ម៉ាលីអត់ស្លាប់ម៉ាលីនៅដដែលអញ្ចឹងហើយវាអាចនឹងឆ្លោះប្រកែកគ្នាអារឿងហ្នឹងមួយបងប្អូនអរគ្នាបាទហើយឥឡូវហ្នឹងអាជីក៏វាបានមករកម៉ាលីដល់ផ្ទះលោកវិតដែរបាទដោយសារតែវាខឹងយាញក់ផងបងប្អូនអរគ្នាបាទវាមកជាយាញក់បាទយាញក់ដាក់មកកធុនបាទគឺយាញក់ទឹកដៃអែមខ្លាំងមែនតើបាទគាត់អត់ខ្លាចណាគេទេបងប្អូនសំខាន់ឲ្យតែគាត់បានលុយគឺគាត់អត់ខ្លាចអ្នកណាទាំងអស់សំបីតែអាជីធ្លាប់ចូលដៃចូលជើងជាមួយគាត់ក៏គាត់ជេរក៏គាត់វាយដែរបងប្អូនអរគ្នាអញ្ចឹងហើយចាំមើលថាភាគ22បងប្អូនអរគ្នាបាទភាគ22របស់យើងណា បែកការអាបឺតហើយនឹងអាឆាយអត់ដោយសារតែបើសិនជាអាឆាយដឹងច្បាស់ណាស់អាឆាយនឹងរករឿងអាបឺតដែរដោយសារតែអាបឺតអត់សម្លាប់ទៅតាមផែនការរបស់អាជីដាក់ឲ្យក៏ដូចជាអាឆាយដាក់ឲ្យអញ្ចឹងណាបងប្អូនអរគ្នាបាទអញ្ចឹងហើយយើងមានតែចាំមើលទាំងអស់គ្នាបាទថាចាំមើលភាគ22ហ្នឹងណាអឺបែកការជាមួយអាបឺតហើយនឹងអាឆាយអត់បងប្អូនបាទអញ្ចឹងហើយយើងចាំអត់មើលទាំងអស់គ្នាបាទហើយរឿងរបស់យើងក៏មិនដឹងថាចេញថ្ងៃណាពិតប្រាកដដែរបងប្អូនបាទដោយសារតែគាត់រវល់ថតរវល់កាត់រវល់បញ្ចូលសលេងអញ្ចឹងណាបងប្អូនអរនេះបាទអញ្ចឹងហើយរឿងវាអាចនឹងយូរតិចចឹងទៅបើថាបានដែរអញ្ចឹងបាទវីដេអូយើងមានតែប៉ុណ្្នឹងទេបងប្អូនអរនេះបាទកុំភ្លេចចុច Subscribe នៅ Channel ច្បាប់ម្នាក់មួយផងបងប្អូនអរនេះបាទវីដេអូយើងក៏មានតែប៉ុណ្្នឹងឯងបាទ bye bye.